សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងព្រីក្រឡាភ្លើងវគ្គទី2កូលាន់នៅឯនាយមកខាងជើងភ្នំពន្លឺរន្ទះឆ្វេឆ្វាចពេញផ្ទៃវេហាក្របភ្លៀងធ្លាក់មកលើផ្ទៃដីយ៉ាងសន្ធឹកសន្ធាប់អមជាមួយនឹងខ្យល់កន្ត្រាក់រលំដើមប្រេងខ្យល់ជាច្រើនដើមចម្លែកអីតែដើមប្រេងខ្យល់របស់ចន្ទធូដែលធ្លាប់ច្រៀងបំពេកូននិងខ្ទមប្រក់កន្ទេលរបស់នាងដែលមិនឃើញមានរំកើឬហើបដំបូលនឹងចិញ្ចាំងបន្តិចណាឡើយការនេះសបញ្ជាក់ឲ្យឃើញថាវិញ្ញាណចន្ទធូពិតជាមិនទាន់បានចាក់ចេញទៅរកទីកំណើតនោះឡើយក៏ប៉ុន្តែរយៈកន្លងទៅនេះពុំមានអ្នកភូមិនៅក្នុងភូមិនេះណាម្នាក់បានជួបប្រទះឬឮសំឡេងបំពេកូនរបស់នាងឡើយវេលាកំពុងតែភ្លៀងធំយ៉ាងបែបនេះពុំមានអ្នកភូមិណាហ៊ានចេញពីគេហដ្ឋានរបស់ខ្លួននោះទេព្រាយក្រឡាភ្លើងក៏បានចេញមកអង្គុយជាមួយនឹងកូនប្រុសរបស់នាងនៅលើគ្រែដែលនាងធ្លាប់តែអង្គុយលេងកន្លងមកកូនប្រុសរបស់នាងបាននឹងកំពុងដេកកោយផ្លូវម្ដាយរបស់គេយ៉ាងលង់លក់ស្កប់ស្កល់គួរឲ្យសោកស្ដាយណាស់ដែលអ្នកទាំងពីរអ្នកម្ដាយកូននេះមិនបានចំណាយពេលវេលាជាមនុស្សរស់នៅឲ្យមានក្តីសុខដូចគេនោះទេតែបែរជាមកខ្លាចទៅជាព្រាយដែលមនុស្សផងទាំងពួងខ្លាចរអាមិនហ៊ានចូលក្បែរទៅវិញតាមពិតទៅអ្នកភូមិប្រហែលជាភ័យខ្លាចនាងរហូតដល់ភ្លេចគិតថាបុណ្យ7ថ្ងៃរបស់នាងមិនទាន់បានធ្វើឲ្យចប់សពគ្រប់នៅឡើយនោះទេពលគឺលោកអាចារ្យភ័យរត់ចេញទាំងពាក់កណ្ដាលបុណ្យទោះបីជាយ៉ាងណាក៏ដោយអ្នកភូមិនៅតែមានអារម្មណ៍ហាក់មិនស្ងប់នោះទេពួកគេក៏នៅតែមានអារម្មណ៍ដឹងថាចន្ទធូនៅតែវិលវល់នៅក្នុងខ្ទមចាស់របស់នាងមូលហេតុដែលបណ្ដាលឲ្យចិត្តអ្នកភូមិគិតបែបនេះដោយសារតែខ្ទមនេះគឺជាទ្រព្យសម្បត្តិតែមួយគត់ដែលនាងមានមុនអ្វីអ្វីទាំងអស់ពេលវេលាកន្លងទៅជាច្រើនខែធ្វើឲ្យអ្នកភូមិសឹងតែបំភ្លេចចោលនៅរឿងរ៉ាវរបស់ចន្ទធូទៅហើយក៏ស្រាប់តែមានមនុស្សប្លែកមុខ3នាក់បានធ្វើដំណើរចូលមកក្នុងភូមិនេះម្នាក់ប្រុសដែលមានរាងទៀបក្បាលពោះកំប៉ោងភ្នែកតូចៗនោះគឺជាប្តីរបស់ស្ត្រីទាំងពីរនាក់ដែលអង្គុយនៅខាងក្រោយនៃរទេះគោរបស់អ្នកទាំង3គាត់នេះមានឈ្មោះថាថៅកែហុកជាជនជាតិចិននិយាយខ្មែរប៉ៃឡាំប៉ៃឡាំល្បីថាជាអ្នកមានធូធានណាស់នៅក្នុងភូមិស្រុករបស់គាត់ប្រពន្ធរបស់គាត់ទាំងពីរជាបងប្អូនបង្កើតនឹងគ្នាហើយមិនសូវជាគ្រប់ទឹកទាំងពីរនាក់មានឈ្មោះថាមីងត្រប់និងមីងងោល
បើតាមប្រវត្តិថៅកែហុកនេះមិនមែនជាមនុស្សល្អអ្វីនោះឡើយបើនិយាយទៅថៅកែនេះធ្លាប់ជួលឲ្យចន្ទធូទៅធ្វើការជាអ្នករៀបចំផ្ទះសំបែងរបស់ខ្លួនកាលដែលចន្ទធូរស់នៅស្រុករបស់អ្នកទាំង3នេះហើយក៏ធ្លាប់ព្យាយាមរំលោភចន្ទធូជាច្រើនដងច្រើនសារដែរកាលដែលនាងនៅក្រមុំតែមិនបានសម្រេចនោះឡើយអ្វីដែលពិសេសជាងនេះទៅទៀតនោះថៅកែហុកនេះគឺជាឪពុករបស់នាយកានដែលជាប្តីរបស់ចន្ទធូនេះឯងចូលមកក្នុងភូមិនេះគឺព្រោះតែឮដំណឹងថាកូនប្រុសរបស់ខ្លួនត្រូវបានអ្នកភូមិចងនៅក្នុងខ្ទមរហូតដល់ស្លាប់ហើយខ្លួនក៏មិនសុខចិត្តនោះឡើយខ្លួនក៏ចង់ប្តឹងប្តល់ដល់លោកមេភូមិដើម្បីទាមទារយុត្តិធម៌ឲ្យកូនប្រុសរបស់ខ្លួនរទេះគោបោត្រឹកត្រឹកកាត់តាមមុខផ្ទះចន្ទធូរំពេចនោះហេតុការដ៏ចម្លែកមួយក៏កើតមានឡើងពពកបាំងថ្ងៃមួយរំពេចផ្គរលន់ឮសូរក្តុងក្តាំងភ្លាមៗរន្ទះក៏បាញ់ឆាំងទៅចំមេឃប្រេងខ្យល់មុខខ្ទមរបស់ចន្ទធូហុយផ្សែងទ្រលោមថៅកែហុកភ្ញាក់ព្រឺតចោលខ្សែភ្នែកទៅខ្ទមចន្ទធូឃើញព្រាយក្រឡាភ្លើងឈរកាន់ដៃកូនបក់ដៃហៅគាត់នៅនឹងមុខផ្ទះរបស់នាងមុខមាត់របស់ចន្ទធូពោពេញទៅដោយគំនុំសោយផងយំផងទឹកភ្នែកស្រក់ចុះមកសុទ្ធតែឈាមរូបរាងកាយក្របដណ្ដប់ទៅដោយដំបៅស្អុយរលេះរលួយគ្រប់កន្លែងទាំងអស់ចំណែកឯកូនរបស់នាងវិញភ្នែកលៀនថ្លែហូរឈាមសស្រាក់ចេញពីមាត់ច្រមុះឈោកាន់ដៃម្ដាយរបស់គេត្រូវកែហុកឃើញហើយភ័យញ័រដៃញ័រជើងបរទេះគោលែងទៅមុខក៏រត់ចោលប្រពន្ធទាំងពីរបាត់ទៅចំណែកឯប្រពន្ធរបស់គាត់ទាំងពីរមិនបានមើលឃើញចន្ទធូនោះទេឃើញតែប្តីញ័រដៃញ័រជើងមុខដូចឈឺពោះក៏ស្មានតែប្តីឈឺបាត់ជើងរត់រកកន្លែងគួរសមខំបរទេះតាមពីក្រោយប្តីទៅដោយមិនមានការភ្ញាក់ផ្អើលអ្វីឡើយថៅកែហុកកាលបើរត់យូរក្បាលពោះក៏ធំផងនោះក៏ហត់អស់កម្លាំងដកដង្ហើមមិនចង់រួចហើយក៏ដួលសន្លប់នៅកណ្ដាលផ្លូវរហូតប្រពន្ធទាំងពីរទៅទន់ក៏ស្មានតែប្តីរកកន្លែងបត់ជើងមិនឃើញរហូតដល់ដួលសន្លប់ក៏បានលើកប្តីដាក់ឡើងលើរទេះគោខាងក្រោយហើយបានត្រឹមតែពោលឡើងថាយេភូមិនេះមិនសូវមានដប់សោះរកតែកន្លែងប៉ះហុកជុះក៏មិនបានទាំងពីរអ្នកបងប្អូនក៏បានដឹកប្តីរបស់ខ្លួនទៅមុខរហូតដល់មុខផ្ទះលោកអាចារ្យសៃនិងបានសុំលោកអាចារ្យស្នាក់នៅបានពី3ថ្ងៃលោកអាចារ្យសៃហេតុតែមើលឃើញទៅស្ត្រីទាំងពីរអ្នកនេះនិយាយស្ដីហាក់មិនសូវគ្រប់ដប់គាត់ក៏មានចិត្តអាណិតអាសូរឲ្យស្នាក់នៅបានពី3យប់លុះយប់ឡើងថៅកែហុកក៏បានភ្ញាក់ឡើងហើយក៏បាននិយាយរឿងរ៉ាវទាំងអស់ដែលខ្លួនបានជួបប្រទះនៅតាមផ្លូវប្រាប់អាចារ្យសៃលោកអាចារ្យសៃស្ដាប់ហើយក៏ភ្ញាក់ផ្អើលជាខ្លាំងព្រោះថាព្រេងនេះមិនដែលចេញលោកអ្នកភូមិណាម្នាក់អស់រយៈពេលជាយូរណាស់មកហើយលោកអាចារ្យភ័យស្លន់ស្លោប្រាប់មីងលៀបឲ្យរូតរះបិទទ្វារបិទបង្អួចឲ្យតន់ក្បាលប្រលប់ហើយរៀបចំបន្ទប់សម្រាប់ភ្ញៀវសុំស្នាក់អាស្រ័យទាំង3នាក់ចំណែកឯគាត់ក៏បានទាញធូបយកទៅអុជប្រាប់ជំនាញផ្ទះឲ្យជួយថែរក្សា
រវល់តែស្លន់ស្លោលោកអាចារ្យក៏ភ្លេចសួរពីដំណើរដើមតោងនៃដំណើរយាត្រារបស់ថៅកែហុកមកដល់ភូមិនេះលុះអុចធូបនៅកន្លែងជំនៀងផ្ទះរួចហើយគាត់ក៏បានចុះមកក្រោមដើម្បីអុចធូបនៅកន្លែងប្រភូមិដើម្បីសុំឲ្យម្ចាស់ស្រុកការពារផ្ទះរបស់គាត់លុះកំពុងតែអុចធូបមាត់បន់ស្រន់យ៉ាងញាប់ស្មេសំលេងបំពេកូនក៏បន្លឺឡើងយ៉ាងក្រលួចនៅនឹងដើមឈើមុខផ្ទះរបស់គាត់អាចារ្យក្រឡេកភ្នែកខ្វាច់ក៏ឃើញសស្ទងស្ទងនៅនឹងចុងឈើមុខផ្ទះរបស់គាត់នោះគឺចន្ទធូនិងកូនរបស់នាងកំពុងតែដេកកាយផ្លូវរបស់នាងលោកអាចារ្យសៃរឹតតែភ័យស្លន់ស្លោឡើងទៀតលោតផ្លោះចិនដើរជាច្រើនកាំហើយឡើងទៅលើផ្ទះប្រពន្ធរបស់គាត់ក៏សួរឡើងថាភ័យអើវាត្រង់តែអត់ធូបប៉ុណ្ណឹងសោះក៏រហិនរហំសម្បើមម្ល៉េះនេះម៉ែវាព្រាងនឹងចន្ទធូនៅមុខផ្ទះយើងនេះឯងមីងលៀបលឺដូច្នេះក៏ផ្អើលហើយក៏ចាប់ផ្ដើមចាប់អារម្មណ៍នឹងសំឡេងបំពេកូនគាត់លឺហើយភ័យស្លេកមុខស្លេកមាត់ក៏បានងាកទៅរកជំនាងផ្ទះលើកដៃសំពះជាមួយនឹងលោកអាចារ្យសៃបន់ស្រន់ឲ្យជំនាងផ្ទះបោវាជិះព្រាចន្ទធូនេះចេញឲ្យឆ្ងាយបានបន្តិចសំឡេងចន្ទធូក៏ស្រែកហៅពួកគាត់ថាអូសៃអើយឲ្យថៅកែហុកចេញមកសងនៅកំពីដែលគេបានធ្វើដាក់ខ្ញុំផងពូពួកគាត់ធ្លាប់ធ្វើបាបខ្ញុំពួកគាត់នេះជាមនុស្សចិត្តខ្មៅណាស់ពូអើយពូអើយឲ្យមនុស្សព្រៃផ្សៃនេះចេញមកណាពូលោកអាចារ្យសៃនិងមីងលៀបគិតតែពីបន់ហើយបន់ទៀតរហូតអស់កម្លាំងលងលក់ដោយមិនដឹងខ្លួននៅមុខជំនាងផ្ទះរបស់ពួកគាត់ទៅចំណែកឯចន្ទធូក៏នៅតែបន្តស្រែកហៅពួកគាត់រហូតដល់មានបរិះម្នាក់មៀតខ្មៅក្រអាញ់ចងក្បិនក្រហមកាន់ដំបងមួយយ៉ាងធំដើរចេញមកហើយក៏និយាយថាណែនឹងព្រាយទៅទីទៅកន្លែងរបស់នាងឯងវិញឲ្យឆាប់នាងឯងនេះមានសិទ្ធអីចេញមកធ្វើបាបអ្នកភូមិអញបើមិនទៅពេលនេះអញឲ្យនាងឯងឆេះឆាប់ប្រលឹងរកកំណើតមិនឃើញឥឡូវនឹងភ្លាមចន្ទធូឃើញភ្លាមក៏ភ័យតក់ស្លុតជាពន់ពេកហើយក៏រលាយបាត់ពីទីនោះជាមួយនឹងកូនមួយរំពេចនោះទៅលុះព្រឹកឡើងលោកអាចារ្យសៃក៏បានចាំឈ្មោះថៅកែហុកដែលនាងព្រាយបានហៅកាលពីយប់មិញហើយក៏បានសួរទៅថៅកែហុកដឹងអំពីដំណើរដើមតោងសពគ្រប់អាចារ្យសៃខឹងណាស់ក៏ពោលឡើងថាហីតាមពុតអាចិនកំពីពុះកំប៉ោងឯនេះជាឪរបស់អាអត់កំណើតនោះសោះឆាប់ចុះចេញពីផ្ទះអញឲ្យឆាប់អញសុំផ្ដាំឯងឲ្យហើយថាអ្នកភូមិនេះអ្នកណាក៏គេស្អប់កូនឯងដែរហើយលោកមេភូមិដែលឯងចង់រកក៏ឈប់ធ្វើមេភូមិតាំងពីរឿងរ៉ាវរបស់កូនអាចិនកតាំងឯងឯនោះកូនឯងនឹងវាសមមុខហើយដែលស្លាប់ដោយសារខ្មោចនោះចេញពីផ្ទះអញភ្លាមជាបន្ទាន់ប្រយ័ត្នអញត្រមមិនបានដោះអាកាចាវាយប្រើឥឡូវនឹងហើយថៅកែហុកនិងប្រពន្ធភ័យណាស់ក៏រត់ចេញពីផ្ទះរបស់លោកអាចារ្យសៃយ៉ាងលឿនហើយបរទេះគោវៀងតាមផ្លូវផ្សេងពីផ្ទះចន្ទធូដើម្បីទៅស្រុកកំណើតរបស់ខ្លួនវិញចំណែកឯចន្ទធូកាលបើដឹងថាថៅកែហុកបានចេញដំណើរផុតពីផ្ទះលោកអាចារ្យកាលណាភ្លើងកំហឹងក៏ឆាបឆេះឡើងក្នុងដួងចិត្តនឹកក្តៅរឿងដែលថៅកែចិត្តខ្មៅនេះបានធ្វើមកលើខ្លួន
ក៏រៀបនឹងតាមលងបន្លាចអ្នកទាំង3នេះទៅហើយតែក៏បានឃើញព្រះសង្ឃរៀងចំណាស់មួយអង្គមិនដឹងលេចចេញពីកន្លែងណាមកនោះទេមកឈរនៅនឹងមុខផ្ទះរបស់នាងដើម្បីសុំបិណ្ឌបាតឃើញដូច្នេះនាងក៏បានចេញមកជាមួយនឹងកូនដើម្បីជួបលោកតាហើយពោលថាលោកតាបិណ្ឌបាតមានដឹងថាខ្ញុំជាព្រាយទេអាត្មាសុំបិណ្ឌបាតញោមចន្ទធូនឹងកូនក៏ពង្រីកខ្លួនយ៉ាងធំហើយពោលឡើងថាលោកតាខ្ញុំជាព្រាយតាមានបាយម្ហូបអីណាដាក់បាតឲ្យលោកតាទៅអាត្មាសុំបិណ្ឌបាតជីវិតញោមទាំង3នាក់ដែលញោមកំពុងតែចង់ទៅព្យាបាទមិនបានទេពួកគេធ្វើអំពើអាក្រក់មកលើករណាច្រើនណាស់ករណាមិនអាចអត់អន់ទោសឲ្យពួកគេបានឡើយញោមចន្ទធូអើយរាត្រីកាលមួយដែលញោមដេកមិនលក់រាត្រីកាលនោះនឹងវែងគឺវែងរហូតដល់ពេលដែលញោមដេកលក់រាត្រីកាលមួយដែលវែងនោះថ្ងៃស្អែកក៏យូរនឹងមកដល់ដែរបើញោមបិទភ្នែកដេកលក់រឹតតែឆាប់ថ្ងៃស្អែកថ្មីរបស់ញោមរឹតតែឆាប់មកដល់ជាតិនេះហួសហើយញោមញោមត្រូវឆាប់ជម្រះបាបកម្មនេះហើយអាត្មានឹងសូត្រមន្តជូនដំណើរញោមឲ្យទៅរកជាតិថ្មីឲ្យបានឆាប់ផងដែរណាញោមណាឬលោកតាមានសង្ឃដីកាយ៉ាងដូច្នេះហើយនាងព្រាយក៏ភ្ញាក់ខ្លួនព្រឹតមួយរំពេចនឹកឃើញថាជាតិរបស់ខ្លួនដែលជាប់នឹងកំហឹងសងសឹកនេះធ្វើឲ្យសេចក្តីឈឺចាប់របស់នាងមានភាពវែងឆ្ងាយដោយលោកតាមានសង្ឃដីកាដូច្នេះដែរនាងក៏លុតជង្គង់ចុះហើយក្រាបបង្គំទទួលធម៌ពីលោកតាផ្គរលាន់ក៏ចាប់ផ្ដើមបន្លឺសំឡេងម្ដងទៀតហើយរន្ទះក៏បាញ់ចំផ្ទះរបស់ចន្ទធូឆេះខ្ទេចគ្មានសេះសល់អ្វីសូម្បីបន្តិចណាឡើយព្រលឹងរបស់ចន្ទធូនឹងកូនក៏បានទៅចាប់ជាតិកំណើតទៅតាមកម្មផលដែលខ្លួនបានសាងកាលដែលនៅរស់ហើយលោកតាក៏រលាយបាត់មួយរំពេចនោះដែរក៏ប៉ុន្តែនៅក្នុងជីវិតរបស់ចន្ទធូនាងធ្លាប់លំបាកតោកយ៉ាកនាងក៏យល់នៅជីវិតដ៏កំសត់របស់នាងដែរហេតុនេះហើយកាលដែលនាងនៅរស់នោះនាងមិនដែលមានចិត្តកាចសាហាវឬកេងប្រវ័ញ្ចអ្នកណាបន្តិចសោះឡើយចំពោះទំនាក់ទំនងស្នេហាវិញគឺនាងមានចិត្តស្មោះហើយមិនដែលមានចិត្តផិតក្បត់ប្តីរបស់នាងរហូតដល់ដង្ហើមចុងក្រោយរបស់នាងក៏នាងនៅតែមិនដែលមានចិត្តប្រែប្រួលបន្តិចណាឡើយសូម្បីតែទៅចាប់កំណើតក៏មានអ្នកមានបុណ្យជាអ្នកខ្លែងខ្លួនធ្វើជាព្រះសង្ឃដើម្បីបង្ហាញផ្លូវដល់នាងដែរបែបនេះហើយថ្ងៃស្អែកថ្មីរបស់នាងប្រហែលជាមិននៅក្នុងឋានរុខដូចនាយកានោះឡើយលោកអ្នកទស្សនាជាទីរាប់អានរឿងព្រាយក្រឡាភ្លើងសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹង
បាទលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបាទលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា